បានរាជបានវាយបកយ៉ាងចាក់ដោតទៅកាន់អ្នករិះគន់ខ្លួនបន្ទាប់ពីបទចម្រៀងរបស់លោកមួយបទទទួលរងនូវការរិះគន់ខ្លាំងពីមហាជនថាស្ដាប់មិនកើតបងប្អូនជាទីគោរពរាប់អានតារាចម្រៀងលោកឈុនសវណ្ណរាជដែលជាតារាចម្រៀងដែលមានឈ្មោះបោះសម្លេងខ្លាំងតែនៅមួយរយៈចុងក្រោយនេះបទចម្រៀងរបស់លោកមួយចំនួនចាញ់មកគឺធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមមានការមិនពេញចិត្តដោយសារតែបទចម្រៀងរបស់លោកហាក់បីដូចជាគ្មានអត្តន័យនិងគ្មានអត្តរសពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរស្របពេលដែលមួយរយៈចុងក្រោយនេះតារាចម្រៀងលោកឈុនសវណ្ណរាជក៏ហាក់បីដូចជាធ្វើឲ្យ fan មួយចំនួននឹងមិនពេញចិត្តក៏នាំគ្នារិះគន់ប្រងព្រៀនផ្អើលពេញបណ្ដាញទំនាក់ទំនងសង្គមចំពោះគណៈកម្មការលំដាប់ថ្នាក់ពិភពលោករបស់ស្ថានីយ៍ប៉ុស្តិ៍ទូរទស្សន៍ហងមាសរូបនេះសកម្មភាពបែបនេះបានបង្កឲ្យមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលរូបលោកបានវាយបកយ៉ាងចាក់ដោតទៅវិញទៅកាន់អ្នករិះគន់ខ្លួនហើយមិនត្រឹមតែវាយបកនោះទេគឺរូបលោកបានប្រើប្រាស់នៅអត្តន័យដ៏ពិរោះរណ្ដំនៅសម្ដីរបស់លោកដែលធ្វើឲ្យអ្នកស្ដាប់ហើយមានន័យតិចតែប្រកបទៅដោយអត្តន័យជ្រាលជ្រៅដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីបន្ថែមទៀតតារាចម្រៀងលោកឈុនសវណ្ណរាជបានធ្វើការវាយបកយ៉ាងចាក់ដោតទៅវិញទៅកាន់អ្នករិះគន់បន្ទាប់ពីបទចម្រៀងរបស់លោកទទួលរងនូវការរិះគន់ពីមហាជនអ្នកស្ដាប់បទថ្មីមួយរបស់លោកឈុនសវណ្ណរាជដែលមានចំណងជើងថាកុំជឿមនុស្សស្រវឹងដែលត្រូវរៀបចំបែបលក្ខណៈ Remake និងបានទទួលរងនូវការរិះគន់យ៉ាងច្រើនត្បិតថាគេយល់ថាការរៀបចំបទថ្មីបទនេះគឺស្ដាប់ទៅមិនល្អគណៈដែលសម្លេងច្រៀងរបស់តារារូបនេះមិនត្រូវនឹងមិនស៊ីជាមួយនឹងចង្វាក់ភ្លេងយ៉ាងណាការរិះគន់នេះគឺកាន់តែធ្វើឲ្យលោកឈុនសវណ្ណរាជហាក់បីដូចជាមិនសប្បាយចិត្តដេកមិនលក់បក់មិនលះហើយត្បិតថាចម្រៀងថ្មីរបស់លោកនាពេលនេះគឺទទួលរងនូវការរិះគន់ជាងការកោតសរសើរតារាចម្រៀងលោកឈុនសវណ្ណរាជបានបង្ហោះសារនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook តខ្លួនដែលលោកបានលើកឡើងថាអរគុណ I love you សម្រាប់អ្នកដៀលអ្នកជេរប្រមាថគ្រប់សពបែបយ៉ាងមកលើអ្នកសិល្បៈទទួលបានគ្រប់យ៉ាងទាំងអស់មិនខឹងមិនសម្បាអ្វីទាំងអស់ជេរមកប្រមាថមកព្រោះថាពួកខ្ញុំគឺជាមនុស្សរបស់បងប្អូនទាំងអស់គ្នានិងជាមនុស្សរបស់មហាជនគ្មានសិទ្ធអ្វីតបាទាំងអស់ញញឹមទទួលស្គាល់គ្រប់សពបែបយ៉ាងលោកបានបញ្ជាក់ទៀតថាពួកខ្ញុំធ្វើគ្រប់យ៉ាងគឺដើម្បីឲ្យបងប្អូនសេតនិងសบายចិត្តទាំងអស់គ្នាសុំទោសបាត់ខ្លះគេចេញទៅធ្វើឲ្យបងប្អូនមិនសบายចិត្តតែបាត់ខ្លះទៀតគេធ្វើឲ្យបងប្អូនពេញចិត្តលោកថាពួកអ្នកសិល្បៈដូចជាពួកខ្ញុំនឹងធ្វើគឺដើម្បីឲ្យបងប្អូនខ្មែរយើងនឹងសบายចិត្តនិងពេញចិត្តតែពួកខ្ញុំគឺជាអ្នកសិល្បៈធ្វើបទចម្រៀងឬក៏យកទៅឲ្យអ្នកបងប្អូនហ្នឹងប្រជាជនខ្មែរឈាមខ្មែរតែមួយមិនសប្បាយចិត្តពួកខ្ញុំសុំទោសព្រោះពួកយើងខ្ញុំជាអ្នកផ្សាយអញ្ចឹងនំគឺលក់ដាច់ធ្វើអញ្ចឹងគេលក់ហើយបើមិនអញ្ចឹងតែមិនទាន់គេទេសុំទោសដែលបត់ខ្លះពួកយើងធ្វើឲ្យបងប្អូនហ្នឹងមិនសប្បាយចិត្តបើលោកបានលើកឡើងបែបនេះទៀតថាបើលោកឈុនសវណ្ណរាជឃើញឈាមជាប់តែមួយខ្មែរទេស្រឡាញ់ខ្មែរអ្នកសិល្បៈអត់មានទៅដុតផ្ទះឬក៏ធ្វើឲ្យបាត់បង់ជីវិតមនុស្សគ្រាន់តែពេលខ្លះចាញ់ខុសបត់តែប៉ុណ្ណោះពេញចិត្តបងប្អូន fan តែប៉ុណ្ណេះគឺខ្មែរស្រឡាញ់ខ្មែរការលើកឡើងរបស់លោកឈុនសវណ្ណរាជនេះ
ក្រោយពេលដែលរូបលោកទទួលរងនឹងការរិះគន់ដោយទឹកបាក់ទំនប់អំពីសំណាក់អ្នកប្រាប្រាប់បណ្ដាញសង្គមក្រោយពេលដែលយល់ថាបទចម្រៀងរបស់លោកហាក់បីដូចជាមិនសូវមានអជារសនិងមិនសូវមានអត្តរសហើយអត្តន័យក៏មិនសូវមានសកម្មភាពបែបនេះគឺតែងតែឃើញកើតមានឡើងជារឿយៗចំពោះតារាចម្រៀងនៅក្នុងស្រុកដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា។